បាទសួស្តីបងប្អូនម្ដងទៀតឥឡូវនេះខ្ញុំតវីដេអូឃ្លីបមិញហ្នឹងដោយសារក្រុមហ៊ុនវាអត់ទាន់បានផ្ញើលុយមកឥឡូវក្រុមហ៊ុនផ្ញើលុយមកនេះនេះវាដាក់ you have top up $1នេះចុចលវាមកនេះបើអញ្ចឹងឯងខ្ញុំឆែកមួយមើលហ្នឹងឯងកាយ888កាយខ្ញុំជឿអូកាត់អស់3កាត់អស់2សេនទៀតនេះអសល់98សេនបងប្អូនអញ្ចឹងអឺបងប្អូនកុំយល់ច្រឡំឯងកុំសង្ស័យថាថ្នោតញូវហ្នឹងអត់បានលុយតាមពិតវាបានដោយពិតប្រកបមែនដូចជាអឺរបស់ខ្ញុំអញ្ចឹងនេះ account ខ្ញុំអត់ឃើញលុយលោតមកហ៎ដល់ខ្ញុំចូលថ្នោត app ម្ដងទៀតចាប់2ដុល្លារអញ្ចឹងវាស្រួលមែនទែនបងប្អូនសំខាន់យើងរកលុយឲ្យបានទៅគឺថាយប់លុបឬក៏យើងដាច់លុយឬក៏អត់មានកលក់កាតឬក៏យើងនៅឆ្ងាយក៏អសន្នអីវាឱកាសយើងបាញ់លុយទៅលេខទូរស័ព្ទខ្លួនឯងទៅមានអីពិបាកអញ្ចឹងហើយអត់មានអីទេបងប្អូនមានតែប៉ុណ្្នឹងបាទហើយសូមអរគុណចំពោះការតាមដានទស្សនា